ហើយតបិបាននៅបណ្ដាប្រទេសជាច្រើននិយមចូលចិត្តចិញ្ចឹមត្រីនៅក្នុងស្រែភាពរឹងមាំនៃអាជីវកម្មរបស់អ្នកដោយប្រព័ន្ធបច្ចេកវិទ្យាចុងក្រោយនាំមកជូនដោយ ហើយការចិញ្ចឹមត្រីនៅក្នុងខ្សែនេះវាមិនមែនជារឿងដែលថ្មីទេសម្រាប់ប្រទេសមួយចំនួនដូចជាប្រទេសជប៉ុនប្រទេសតៃវ៉ាន់ឥណ្ឌូនេស៊ីថៃវៀតណាមនិងបណ្ដាប្រទេសផ្សេងទៀតគឺគេបានចាប់ផ្ដើមចិញ្ចឹមត្រីនៅក្នុងខ្សែនេះគឺរយៈពេលយូរណាស់មកហើយក៏ប៉ុន្តែវាជារឿងដែលថ្មីសម្រាប់ប្រជាពលរដ្ឋខ្មែរយើងពីព្រោះថាយើងមិនសូវជាមានអ្នកនិយមចូលចិត្តឬជាអត់បានដឹងអំពីអត្ថប្រយោជន៍របស់ការដែលគេដាក់ច
ែធ្វើឲ្យបណ្ដាប្រទេសជាច្រើនគេនាំគ្នាចិញ្ចឹមត្រីនៅក្នុងស្រែអត្ថប្រយោជន៍ទី1គឺស្រែគឺជាប្រភពអាហារធម្មជាតិដ៏សម្បូរបែបសម្រាប់ត្រីពីព្រោះថានៅក្នុងវាលស្រែគឺមានទាំងប្រភេទរុក្ខជាតិតូចៗដូចជាសត្វល្អិតដែលជាអាហារបំពន់ឬជាអាហាររូបធម្មដ៏ល្អបំផុតតាមបែបធម្មជាតិសម្រាប់ការចិញ្ចឹមត្រីអញ្ចឹងនៅពេលដែលគេចិញ្ចឹមត្រីគឺត្រីហ្នឹងគឺវានឹងទៅស៊ីពពួកឬរុក្ខជាតិក៏ដូចជាសត្វល្អិតតូចៗដែលវានៅតាមគុម្ពរបស់ដើមស្រូវអញ្ចឹងនៅពេលដែលវាទៅស៊ីគឺអត្រាដែលកសិករដូចជាម្ចាស់ចម្ការហ្នឹងគឺគាត់ដាក់ចំណីទៅឲ្យត្រីស៊ីហ្នឹងគឺតិចតួចបំផុតពេលខ្លះគឺមិនចាំបាច់ទាំងដាក់ទៀតអញ្ចឹងគឺគេចិញ្ចឹមតែតាមបែបធម្មជាតិហើយការធ្វើនេះគឺធ្វើឲ្យម្ចាស់ស្រែហ្នឹងគឺគាត់អាចរកចំណូលបានពីផ្លូវទី1គឺគាត់អាចរកចំណូលបានតាមរយៈការលក់ស្រូវហើយមួយវិញទៀតគឺរកចំណូលតាមរយៈការលក់ត្រីនឹងឯងហើយគាត់មិនចាំបាច់ទៅឲ្យចំណីមិនចាំបាច់ចំណាយទៅលើថ្លៃទិញចំណីក្រុងដើម្បីឲ្យវាស៊ីនោះទេពីព្រោះថាគេចិញ្ចឹមជាលក្ខណៈធម្មជាតិអញ្ចឹងស្រែហ្នឹងវាចិញ្ចឹមទៅត្រីហើយត្រីហ្នឹងវាដើរតួនាទីដ៏សំខាន់ក្នុងការជួយឲ្យស្រូវហ្នឹងវាមានការលូតលាស់បានល្អទី2ត្រីវាជួយកម្ចាត់ស្មៅនៅពេលដែលគេចិញ្ចឹមត្រីនៅក្នុងស្រែគឺស្រែហ្នឹងគឺវាមិនមានស្មៅទេពីព្រោះថាប្រសិនបើយើងអត់បានចិញ្ចឹមត្រីទេស្រែរបស់យើងប្រកបណាវាច្បាស់ជាមានស្មៅអញ្ចឹងការដែលមានស្មៅដុះនៅក្នុងស្រែបងប្អូនប្រកបជាដឹងហើយថាស្មៅហ្នឹងវានឹងលួចយកចំណីពីដើមស្រូវធ្វើឲ្យដើមស្រូវហ្នឹងលូតលាស់មិនពេញលេញអញ្ចឹងកាលណាតែលូតលាស់មិនពេញលេញធ្វើឲ្យទិន្នផលរបស់យើងទាបដូច្នេះកសិករប្រកបណាគាត់នឹងត្រូវខាតបង់ទាំងពេលវេលាប្រាក់កាសហើយនឹងការខិតខំប្រឹងប្រែងរបស់គាត់ដូច្នេះការចិញ្ចឹមត្រីនៅក្នុងស្រែគឺជាជំរើសដ៏ល្អបំផុតក្នុងការជួយកម្ចាត់ស្មៅនិងមិនឲ្យមានស្មៅក្នុងការយាយីការលូតលាស់របស់ស្រូវឡើយចំណុចទី3ត្រីគឺជួយកម្ចាត់ស្ត្រូវរបស់ដំណាំស្រូវហើយដើម្បីបានត្រីមានតួនាទីដ៏សំខាន់ក្នុងការជួយកម្ចាត់ស្ត្រូវរបស់ស្រូវដូចបងប្អូនបានជៀបរួចមកហើយថាស្រូវស្ត្រូវរបស់វាគឺពពួកសត្វល្អិតក៏ដូចជាពួកដង្កូវទឹកហើយនិងប្រភេទសត្វល្អិតផ្សេងៗទៀតអញ្ចឹងកាលណាដែលគេចិញ្ចឹមត្រីនៅក្នុងវាលស្រែគឺគេបានសង្កេតឃើញថាត្រីនឹងវាបានចូលរួមស៊ីដង្កូវទឹកក្រោយជាបានស៊ីសត្វល្អិតអញ្ចឹងធ្វើឲ្យអត្រាដែលសត្វល្អិតនឹងវាមកស៊ីដំណាំស្រូវដូចជាដង្កូវនឹងវាមកស៊ីដំណាំស្រូវនឹងគឺមានអត្រាថយចុះយ៉ាងខ្លាំងហើយមួយវិញទៀតណាគឺសត្វល្អិតដែលតែងតែយាយីគឺជាសត្រូវរបស់ដើមស្រូវនឹងវាខ្លាចទៅជាចំណីដ៏ល្អសម្រាប់ត្រីផងដែរទី4គឺត្រីជួយចោះដីនៅក្នុងស្រែឲ្យដីរបស់យើងនឹងវាផុសល្អគឺគេបានសង្កេតឃើញថានៅពេលដែលត្រីវាហែលនៅក្នុងទឹកជុំវិញស្រែហ្នឹងអាចលនារលករបស់ទឹកដែលត្រីវាហែលឬក៏ត្រីវាបដិញគ្នានៅក្នុងស្រែហ្នឹងគឺវាជួយផ្លុំដីដូចជាវាប្រៀបដូចជាយើងបានយកអ្វីទៅជ្រុំដីហ្នឹងឲ្យដីហ្នឹងវាផុសល្អអញ្ចឹងវាជួយជំនួយឲ្យដើមស្រូវហ្នឹងវាលូតលាស់បានល្អនេះបើតាមបទពិសោធន៍នៅប្រទេសជាច្រើនដែលគេបានរកឃើញអញ្ចឹងគេមើលឃើញថានៅពេលដែលយើងចិញ្ចឹមត្រីនៅក្នុងស្រែហ្នឹងគឺស្រូវហ្នឹងវាដុះលូតលាស់បានល្អវាពោលថាដីហ្នឹងវាផុសល្អទី5ទឹកសម្រាប់ចិញ្ចឹមត្រីហ្នឹងគឺវាដើរតួនាទីយ៉ាងសំខាន់ពីព្រោះថាទឹកហ្នឹងគឺវាមានជាតិវាមានផ្ទុកទៅដោយធាតុអាសូតនិងធាតុផ្សេងៗទៀតដែលវាបានខ្លាចទៅជាជីដ៏សំខាន់សម្រាប់ការបំពេញទៅដល់ដើមស្រូវពីព្រោះថាទឹកដែលយើងចិញ្ចឹមត្រីនេះបងប្អូនដឹងហើយនៅពេលដែលទឹកដែលយើងចិញ្ចឹមត្រីយើងយកទៅសាច់ដំណាំដំណាំហ្នឹងវាល្អមែនតើពីព្រោះថាទឹកហ្នឹងវាមានសារជាតិផ្សេងៗបានវាខ្លាចទៅជាជីជំនួយទៅដល់ដើមស្រូវ
Tiếp vào mỗi ca chỉnh chấm trái nơi nông sẽ cứ bị chui ai sau bao giờ nó cứ bị can tình lập hoặc phù hai mươi bên tiếp cứ chui ai cả sẽ có nắng rồi chấm nấu bán vì pleasure phong đại à trái cả bán hay ở sau cả bán lụa tiền chẳng hay cứ cây lượng từng chặt ai ở bên chia bồ rốt cái bên chia cả sẽ có bao kê nắng nghĩa máu chỉnh chấm trái nơi nông sẽ hay bị bồ thẹn đây ta mặc lái cứ dương ai tăng can chấm nấu bán vì pleasure tiếng thứ hai cứ chia tháp bây giờ này ca chỉnh chấm trái nơi nông sẽ chẳng ta mong phong cho rằng là đã chấm phù ca chỉnh chấm trái nơi nông sẽ làm gì bây giờ mong phong vô tham bên mình tháp bây giờ xem chiếc sông comment nơi khăn cầu chào con ក្រុមវីដេអូទាំងអស់ពួកយើងធ្វើឡើងដើម្បីអនាគតកម្ពុជាសូមចុច Subscribe ដើម្បីទទួលបានកម្មវិធីអាជីវកម្មថ្មីៗមុនគេអាជីវកម្មមានបញ្ហាហើយកំពុងស្វែងរកដំណោះស្រាយពួកយើងជាអ្វីដែលអាជីវកម្មរបស់លោកអ្នកកំពុងត្រូវការ BZYSER ផ្តល់ជូនកម្មវិធីគ្រប់គ្រងអាជីវកម្មតាមប្រព័ន្ធកុំព្យូទ័រល្អដាច់គេក្នុងប្រទេសកម្ពុជា